got a fine little body and her mind's kinda naughty. They say that once you taste it, you cannot replace it. She could get you high, all the dopamine inside. ជំរាបសួរបងប្អូនអរគ្នាបាទជួបគ្នាសាជាថ្មីនៅក្នុងវីដេអូផ្នែកទី3បាទដែលជាផ្នែកចុងក្រោយដែលខ្ញុំលើកអំពី common adjectives and their synonyms បាទអញ្ចឹងនៅផ្នែកទី1ទី2បើបងប្អូនមិនទាន់បានតាមដានសិក្សាទេបងប្អូនចូលទៅ channel របស់ខ្ញុំបាទ search មើលវីដេអូផ្នែកទី1ទី2ព្រោះថានៅក្នុងផ្នែកទី1និងទី2គឺក្នុងមួយវីដេអូខ្ញុំបង្ហាញបងប្អូនរហូតដល់24ពាក្យនោះបាទ24ពាក្យ24 adjective ដែលវាជាគូនឹងគ្នាជា synonym នឹងគ្នាដូច្នេះ2ភាគគឺបូកបញ្ចូលគ្នាទៅគឺឡើង48បាទហើយបាទ48ហើយនៅក្នុងផ្នែកនេះក៏48ដូចគ្នាដែរបាទ48ដូចគ្នាសំទោស24ដូចគ្នាអញ្ចឹងបូក48បូក24វាឡើង72ពាក្យអញ្ចឹងមានន័យថាបើបងប្អូនតាមដានសិក្សាពីផ្នែកទី1ទី2ទី3បូកបញ្ចូលគ្នាបងប្អូនចេះនៅពាក្យថ្មីក្នុងភាសាអង់គ្លេសចំនួន72ពាក្យអស្ចារ្យបាទអស្ចារ្យណាស់បាទអញ្ចឹងកុំភ្លេចទៅស្វែងរកពាក្យទី1ទី2បាទហើយសូមបញ្ជាក់ថា adjective ដែលខ្ញុំបង្ហាញនេះសុទ្ធតែជា adjective ដែលមានប្រយោជន៍ទាំងអស់បាទដែលបងប្អូនចាំបាច់ត្រូវប្រើបាទក្នុងជីវិតប្រចាំថ្ងៃក្នុងការសន្ទនាក្នុងការជួបប្រស្រ័យទាក់ទងគ្នាជាប្រចាំថ្ងៃរបស់បងប្អូនបាទដូច្នេះកុំឲ្យរំលងបាទអូខេអញ្ចឹងកុំឲ្យខាតពេលយូរយើងចាប់ផ្ដើមតែម្ដងប៉ុន្តែខ្ញុំសុំពេលបន្តិចទៀតថាមុននឹងចាប់ផ្ដើមបងប្អូនដែលមិនទាន់ subscribe channel របស់ខ្ញុំសូមចុចប៊ូតុង subscribe ហើយដាក់រូបកណ្ដឹងនោះបងប្អូននឹងទទួលបានវីដេអូថ្មីៗដែលខ្ញុំ upload ជាបន្តបន្ទាប់ដែលខ្ញុំបង្រៀនភាសាអង់គ្លេសបាទអញ្ចឹងកុំឲ្យឱកាសល្អកន្លងផុតទៅចុច subscribe ហើយដាក់រូបកណ្ដឹងហើយកុំភ្លេច like share វីដេអូនេះទៅបងប្អូនមិត្តភ័ក្តិដើម្បីឲ្យពួកគាត់បានរៀនស្វែងយល់ពីភាសាអង់គ្លេសដោយបងប្អូនដែរបាទគឺ free អត់មានគិតថ្លៃទេបាទអូខេអញ្ចឹងកុំឲ្យពេលវេលាកន្លងផុតយើងចាប់ផ្ដើមតែម្ដងដូច្នេះគូទី1នៅក្នុងផ្នែកនេះគឺ ready ហើយនិង alert ready alert ready alert ដែលយើងប្រែថាត្រៀមខ្លួនជាស្រេចបាទត្រៀមខ្លួនជាស្រេច ready alert បាទត្រៀមខ្លួនជាស្រេចមានន័យថាយើងរួចរាល់បាទ Are you ready? Yes, I am. I'm ready. Yes. I'm alert បាទ I'm alert ហ្នឹងគឺយ៉ាងថាយើងរួចរាល់នឹងទប់ទល់បាទអូខេអញ្ចឹងយើងមើលគូទី2គូទី2យើងមាន real ហើយនិង genuine បាទ real genuine ដែលយើងប្រែថាពិតបាទពិតបាទ real man បាទ real woman real man real woman genuine man genuine woman បាទយើងប្រែថាពិតបាទពិតប្រាកដ real genuine អញ្ចឹងជា synonym នឹងគ្នាជាន័យជាពាក្យដែលមានន័យដូចគ្នាបាទអញ្ចឹងយើងបន្តទៅគូទី2សំទោសគូទី3គឺ rich ហើយនិង wealthy បាទ rich wealthy rich wealthy ដែលយើងប្រែថាមានទ្រព្យហូរហៀរ rich wealthy rich wealthy មានទ្រព្យហូរហៀរបាទ you are a rich man you are a wealthy man Bill Gates is a wealthy man yeah Bill Gates is a rich man ចឹងមកបាទមានទ្រព្យសម្បត្តិចាយមិនអស់រាប់តចំនួនបាទអូខេអញ្ចឹងបងប្អូនយើងទៅសិក្សានៅគូបន្ទាប់គឺយើងមានពាក្យថា rude impolite បាទ rude impolite rude impolite ដែលយើងប្រែថាឆ្លើយឬក៏មិនគួរសមបាទនិយាយថាdon't be rude បាទកុំឆ្លើយ don't be impolite បាទកុំឆ្លើយចេះគួរសមអូខេបាទអញ្ចឹងrude ហើយនិង impolite នេះជាពាក្យដែលមានន័យដូចគ្នាបងប្អូនអាចប្រើមួយណាក៏បានបាទ
យើងបន្តទៅមុខទៀតយើងមានពាក្យថា sad ហើយនឹង unhappy បាទ sad unhappy sad unhappy នេះយើងប្រើថាកើតទុក្ខមិនសប្បាយចិត្តកើតទុក្ខមិនសប្បាយចិត្តបាទ sad unhappy បាទវាជាគូដែលមានន័យដូចគ្នាបាទ sad unhappy កើតទុក្ខមិនសប្បាយចិត្តបាទបន្តទៀតគឺគូទី6គឺយើងមាន safe បាទហើយនឹង secure បាទ safe secure ដែលយើងប្រែថាដែលមានសុវត្ថិភាព safe secure ដែលមានសុវត្ថិភាពអូខេ we are safe here we are secure here បាទអូខេអញ្ចឹងបងប្អូនមុនយើងឈានទៅសិក្សាពាក្យចំនួន12ពាក្យបន្ទាប់ទៀតគឺយើងសូមអានសារជាថ្មីទាំងអស់គ្នាបាទ ready alert ready alert ready alert real genuine real genuine real genuine rich wealthy rich wealthy rich wealthy rude impolite rude impolite rude impolite sad unhappy sad unhappy sad unhappy safe secure safe secure safe secure អូខេចឹងបងប្អូនទាំងអស់គ្នាយើងនឹងសិក្សាពាក្យចំនួន12បន្ទាប់ទៀតបាទនៅក្នុងផ្នែកនេះហើយមុននឹងយើងបន្តទៅ12ពាក្យទៀតសូមបងប្អូនដែលមិនទាន់ Subscribe ចុចប៊ូតុង Subscribe ដាក់រូបកណ្ដឹងដើម្បីបងប្អូនទទួលបានវីដេអូថ្មីពីខ្ញុំដែលខ្ញុំបង្ហោះដាក់ចូល upload ចូលក្នុង channel អញ្ចឹងបងប្អូននឹងទទួលបាន notification ហើយបងប្អូនអាចសិក្សាបានភ្លាមបាទហើយមួយទៀតសូមបងប្អូន share វីដេអូនេះទៅកាន់បងប្អូនមិត្តភ័ក្តិដើម្បីឲ្យគាត់បានស្វែងយល់សិក្សាភាសាអង់គ្លេសដោយមិនគិតថ្លៃដូចគ្នាបាទអញ្ចឹងដើម្បីកុំឲ្យខាត់ពេកយើងបន្តទៅសិក្សាពាក្យចំនួន12បន្តទៀតបាទអូខេអញ្ចឹងគូនេះយើងមានពាក្យថា sleepy ហើយនឹង drowsy sleepy drowsy sleepy drowsy ដែលយើងប្រែថាងងុយគេងបាទ sleepy drowsy ងងុយគេង sleepy drowsy ងងុយគេងតទៀត slim បាទ slim slender slim slender slim slender ដែលយើងប្រែថារាងស្ដើងរាង slim បាទអញ្ចឹងបងប្អូនអាចប្រើពាក្យនេះបាទល្អមានន័យវិជ្ជមាននៅពេលដែលយើងឃើញគេស្គមគេមានរាងស្អាតគេស្គមអត់មានក្បាលពោះយើងថាយើង you are slim បាទអញ្ចឹងជៀសវាងការប្រើពាក្យថា thin បាទ thin គឺមានន័យថាស្គមឬក៏ skinny អញ្ចឹងមក thin skinny ហ្នឹងគឺពាក្យដែលមានន័យអវិជ្ជមានបាទអញ្ចឹងនៅពេលដែលយើងនិយាយទៅកាន់គេប្រហែលជាមិនសប្បាយចិត្តទេតែបើយើងប្រើពាក្យថា slim ឬក៏ slender វាមានន័យល្អជាងបាទអូខេបងប្អូនយើងទៅសិក្សាបន្តទៀតនឹងពាក្យថា thin បាទ thin ហើយនឹង lean បាទ thin lean ដែលពាក្យពីរនេះយើងប្រើថាស្ដើងបាទស្ដើង thin lean ស្ដើងយើងនិយាយអំពីកម្រាស់នៃវត្ថុបាទកម្រាស់នៃវត្ថុតែមនុស្សយើងក៏គេប្រើពាក្យថា thin ដែរនៅពេលដែលគាត់ស្គមប៉ុន្តែដូចខ្ញុំបញ្ជាក់អញ្ចឹងគឺវាមានន័យអវិជ្ជមាននៅពេលដែលយើងនិយាយថា oh you are so thin ហើយយើងវាមានន័យអវិជ្ជមានមានន័យថាឃើញគេស្គមលហិតលហៃអញ្ចឹងណាបាទអញ្ចឹងអ្នកដែលស្ដាំគេមិនសប្បាយចិត្តទេអញ្ចឹងយើងគួរតែប្រើពាក្យថា slim នេះជំនួសបាទតែបើយើងប្រើជាមួយវត្ថុអូខេបាទ thin ហើយនឹង lean នេះបាទតែចំពោះមនុស្សយើងប្រើ slim ឬក៏ slender ទៅបាទអូខេយើងបន្តទៀតមានពាក្យថា usual បាទ usual normal បាទ usual normal ដែលយើងប្រើថាធម្មតាបាទ usual normal ធម្មតាតទៀតយើងមានពាក្យថា weak feeble បាទ weak feeble
weak feeble នេះយើងប្រើថាខ្សោយបាទខ្សោយ weak feeble ខ្សោយបាទហើយចុងក្រោយគូចុងក្រោយគឺ well known famous well known famous ដែលយើងប្រើថាល្បីបាទល្បីតោះអញ្ចឹងយើងអានទាំងអស់គ្នាសាជាថ្មី sleepy drowsy sleepy drowsy sleepy drowsy slim slender slim slender slim slender thin lean thin lean thin lean usual normal usual normal usual normal weak weeble weak weeble weak weeble well known famous well known famous well known famous បាទអូខេបងប្អូនទាំងអស់គ្នាអញ្ចឹងខ្ញុំគិតថាវីដេអូនេះគឺដល់ទីបញ្ចប់ហើយអញ្ចឹងទាំងអស់នៅក្នុងផ្នែកនេះគឺយើងសិក្សាបានរហូតដល់24ពាក្យឯណោះបាទអញ្ចឹងខ្ញុំរំលឹកឡើងបន្តិចបាទរំលឹកឡើងបន្តិចហើយយើង ready នៃដូចជាមួយនឹង alert real នៃដូចជាមួយ genuine rich នៃដូចជាមួយនឹង wealthy rude នៃដូចជាមួយនឹង impolite sad នៃដូចជាមួយនឹង unhappy safe នៃដូចជាមួយនឹង secure ហើយយើងមានពាក្យបន្តទៀតដូចជា sleepy នៃដូចជាមួយ drowsy បាទ slim ជាមួយនឹង slender thin ជាមួយនឹង lean usual ជាមួយនឹង normal weak ជាមួយនឹង feeble well known ជាមួយនឹង famous បាទអញ្ចឹងសម្រាប់បងប្អូនដែលមិនទាន់ subscribe ចុចប៊ូតុង subscribe ឲ្យដាក់រូបកណ្ដឹងបាទហើយ like share វីដេអូនេះទៅកាន់បងប្អូនមិត្តភ័ក្តិ complete comment អ្វីដែលបងប្អូនចង់បន្ថែមឬក៏ថាបងប្អូនមិនទាន់ច្បាស់នៅពាក្យណាមួយបងប្អូនអាច comment សួរបានអូខេអញ្ចឹងខ្ញុំសូមខន្តីអភ័យទោសហើយក៏សូមគោរពអរគុណដល់បងប្អូនជាខ្លាំងនៅការយកចិត្តទុកដាក់តាមដានសិក្សាតាមរយៈវីដេអូរបស់ខ្ញុំបាទសូមជូនពរឲ្យបងប្អូនមានសុខភាពល្អជួបគ្នានៅក្នុងវីដេអូថ្មីមេរៀនថ្មីជាបន្តទៀតសូមជម្រាបលា Got a fine little body and her mind's kinda naughty. They say that once you taste it, you cannot replace it. She could get you high, all the dopamine.